កំសាយន្តារាគង់សង្ហាណៃសូមលើកហាត់ឡើងស្វាគមន៍គោរពអរលោកទាំងឲ្យតូចធំយាយតាបងអ៊ំអរលោកលោកស្រីអើយអ្នកនាងកញ្ញានិងប្រិយមិត្តខ្ញុំសូមគោរពដោយភក្តីឥឡូវមកជួបបះពេលចំពប់ក៏ដល់ពេលយប់សូមកំអាលទម្លាក់មុងថ្មីយ៉ាំស្ដាប់គង់នៅសង្ហាណៃអើយជូនជាបៃរឿងព្រេងបុរាណរឿងនោះមានឈ្មោះថាចាំកមារចន្ទាមនីនារីរតន៍បានជូនពីដើមទេសណ្ដានញាតព្រោះរឿងវែងឆ្ងាយសូមយថាតីចាប់ត្រង់ប្រចាំកមាទេរៀនវិជ្ជាពីតាអីស្័យរៀនចេះចប់សពវិជ្ជាការទៅជន់មាសាបាន18រៀនចេះចាំគ្មានសល់អីមេវែងមេខ្លីចេះទាំងអស់កើចប់មុនសិលវិជាការប្រចាំកម្មានឹកស្ងល់ណាស់អញទាំងពីទូចទួលគ្នាកំឡោះមិនដែលឃើញមេដានឹងប្រវោបីមិនដឹងកើតមកពីជនគួរណាមេដាបីដានាមឈ្មោះអីបាញ់ចឹងខ្ញុំឡើងទៅសួរអីស្អីដើម្បីឲ្យជ្រាបរឿងបីដាអ្នកយងរះនឹកសង្ស័យបង្គំអីស្័យសួររឿងប្រវត្តិលោកតាយចៅកំសត់កើតមកគ្មានឃើញមេដានឹងបវរបីចៅកើតមកពីជនគួរណាមេដាបីដានាមឈ្មោះអីឬមួយអត់មានមេដាមានបវរបីអរិយចៅកើតមកពីគូតាអីស្័យថាប្រើចាំកម្មាប្រើនៃ
យាយផ្លូវនឹងនាំឲ្យតាផៅចៅឯងមិនមានកើតពីតាអីចៅកើតមកមានម៉ែឪស្ដាប់តាឲ្យច្បាស់កៃទៅអ្នកនៅជនកោពរៀនណស្រីឪពុកឈ្មោះព្រំមកទាត់ពមានដាឈ្មោះពលកែស្រីបណ្ណបបៃដាចៅឯងមានមហេសី3ព្រះអង្គតាប្រាប់ទៅតាមត្រង់មាននាងឆន្ទានាងកលីនាងទាំងពីរនោះគ្មានធមេតាចំណែនឈ្នាននេះនឹងមកដៃចៅឯងឯងវរោគមជ្ឈបាយទួយបបៃដាហាវហោរាមទាយថានាងចង្រៃអើពីចៅនៅអត់ទួម៉ែខែ3មកឲ្យហោមកទាយបំភ្លៃតែមកដៃចៅស្រីកូនឆ្កែទាំង3ចូលមកចាប់ជាតិអើយបបៃដាជឿហោរាចាត់តែណានាយពេជ្រជាឃាតចាប់មកដៃចៅយោពីឃាតចោលកដាលព្រឹកព្រៃប៉ុន្តែអាពេជ្រជាឃាតទាំង4សម្លាប់បៃនាងមិនបានអ្វីក៏ដោះស្រ័យលាញធីតាមិនអោយត្រឡប់វិលចូលសេមាឲ្យបើនាងកលកែស្រីនាងយាងកាត់ប្រឹក្សាតែឯងឯកាខ្លួនជាស្រីអើឯចៅឯងដាយៀងកាត់ព្រៃចៅអើយមិនតិចអី7ខែត្រង់ប្រសូតប្រតិនគរ3ខែមកដើរកាត់ព្រៃ7ខែទៀតត្រូវប្រសូតចៅស្ដាប់តើច្បាស់ទៅចៅឯងមិនមានម្នាក់ឯងអីប្រសូតចេញពីផ្ទៃបមេដាចៅមានបងប្អូនដល់ទៅ3ឯត្រូវជាប្អូនស្រីប្អូនប្រុសហើយនឹងប្អូនស្រីក៏ប្រាត់ពីចៅថ្លៃទៅឆ្ងាយទៀតបើសោតបានមកចៅស្ដាប់ឲ្យច្បាស់បាត់ដៃចៅអើយកំសត់ណាស់ដល់រូបផល្លាជាចំណៃយកសំពត់ចងធ្វើអង្រឹងដាក់ចៅពលឹងក្រមដើមជ្រៃចេញទៅរកផល្លាចៅឯងទាំង3អាត្មាត្រូវសັດវិយូភង្កាយចង្រៃវាចេញមករកអាហារចាប់បានចៅទៅទាំង3វាចាប់ស៊ីមិនមុតបោះត្រុតក្រៃបោះត្រុតអត់ប្រមុតសោះចៅថ្លៃវាចាប់ចៅប្រច័ន្ទកមាក៏វាធ្លាក់មកដល់តាឯស្រីអើយគឺតបោះចៅចាំឲ្យបានចុះឈ្មោះតបោះតាអីសេងតាដាក់ឈ្មោះកនាមចៅឯងហៅចាំក៏មកចុះកូនទី2នោះនៅឯណាតែល
ើចាក់មិនមុតដែរចៅថ្លៃវាចាក់អើយក្រវត្តធ្លាក់ទៅដល់មហាកាលអីស្អីឥឡូវមហាកាលវាឲ្យឈ្មោះដែរចៅកំសង្ស័យអើយអូនចៅឯងប្រុសនោះឈ្មោះចិនតាមនីអើយប្អូនស្រីវាចិត្តមិនបានវាយោភៈខ្លាំងក្លាហានចិត្តក៏វត់ធ្លាក់ទៅអីស្អីក៏ប៉ិនចៅចាំសង្កេតអីស្អីនោះឈ្មោះកាទីមេតលោកកាទីមេតអីស្អីរើសយកទៅថែរក្សាដាក់នាមនាងឋាននារីរត់មកចៅថ្លៃអើយនាងនារីរត់គឺប្អូនស្រីតនៅអីស្រីតាទីមេតកុលកែស្រីមកដៃចៅមកពីរោគផល្លាដល់បាត់ចៅទាំងបីអាត្មានាងដឹងថាបាត់កូនពីដើមស្រីកាន់តែសោយសោកបោកអាត្មាទួញលំបាននីលដីអើលៅសន្លប់បាត់ស្មារតីនៅក្រមដើមជ្រៃក្បែរជ្រោះមួយនៃចៅថ្លៃទេវតារសាននាងទាំងយប់ថ្ងៃមិនអោយនាងខ្សៃជួនជីវាប៉ុន្តែលំចិត្តដល់កំណត់ប្រាប់ចៅអោយដឹងប្រកបនៅទៅ7ខែទៀតត្រូវឲ្យលត់ខ្សៃចៅចង់ទៅតាមរកប្រមេតតាកុំអោយយូកាគិតឲ្យឆាប់ឲ្យទាន់ណៃតែហួសពី7ខែមិនបានរត់ទីមេតត្រូវប្រមេតតាត្រូវខ្វៃតែយ៉ាងក៏មកលឺដូច្នោះអ្នកអាណិតអ្នកមានគុណណាស់ដល់ឲ្យចៅសុំធ្នូប្រខាន់ជ័យទៅតាមរកប្រមេតតាកំអុយសង្ខារលោកអាលុតស័យយកបានប្រមេតតានាំចូលសមាសម្រាប់ហោរាឆាំទីកលីអើលោកតាលឺប៉ុណ្ណឹងសូត្រអគមជប់ធ្នូសប្រខាន់ថ្លាមកត់សរងកងសង្វាជីជៀនផុសផ្កាពាក់អង្គមរៀមដៃសំអើយចំជាសំដំណើបងបោយដោយគេរំកភ្នែកទូចទូចដោយភ្នែកតម្រៃស្អាតនេះចំមកស្អាតពេកកុំទេផ្ដាហែកនេះមើលឲ្យរងៃលោកខ្វែកមួនពីកន្លាប់ក៏វត្តខ្វាប់បោះចោលមកដៃក្រំតែបំបែកធំមេជ័យកលៃកើតឡើងជាសេះមួយមកតាភ្លុំបលៃដាក់ឲ្យបកែប្រាយបកែធាក់បើចេញទៅមានជួបយ៉ាក់ចូលចំបាំងចៅឯងកំភៃបើរឹងតែសៃលើកជើងមិនរួចឲ្យផោមបងរស់ដាក់អាយៈខៃមកទីត20មកទីត20អាលឺសូខ្សុយងប់40វ៉ាន់
យ៉ាងក៏មកចៅតាសេះប៉កែអស់ចារឿងធំធាក់ទៅបើរឿងហោរាវិញក៏ជាច្បាស់ក៏ណាមកណាត្រូវស៊ូគេមនោមិញឥឡូវមុននឹងចៅទៅតាសំផ្ដាំចូលចាំកំភ្លេចសេចក្ដីចៅឯងកំឈប់ពាក់កណ្ដាលព្រៃទៅដល់ម្ដាយក្បែរជើងភ្នំគុជជរអីសីសត្វទៅយើងបើមិនទាន់បានជួបមៀតតាបិចាំក៏មកចាំកំចុះទៅចៅដាប់មិនបានណាយចៅប្រុសតាបញ្ជាក់ឲ្យស្បាំងសេចក្ដីបើចៅចង់បានគូវាសនាចាំគូបមាតាសិនណៃចៅថ្លៃអើតិចចៅទៅមានមហេសីមិនទាន់ជួបប្រមេស្រីជីវិតចៅថ្លៃត្រូវសូនបាត់ទៅយើងយ៉ាងកមាស្ដាប់ពុទ្ធនិកាតាបានច្បាស់លោកកាឲ្យពោចៅវលៈតែចៅទៅចោះសូមឲ្យមានជ័យឲ្យបានជួបពមេដាដល់ក្រុងសេមាជួបបវរបីអើកម្មាទទួលពោអីសីរួចហើយឡើងគង់លើមនុស្សមីប្រតិយសាលាបាន៣ជុំអុំប្រោស្រីហោះកាត់ព្រៃដើម្បីទៅរកពមៀកដែរចេញពីសាលាតាអីសីហោះ7ថ្ងៃអុំស្ដាប់ឲ្យជាទាន់ដល់ជើងភ្នំគុជរួយសីសិតទេលោកអ្នកមកប៉ះមកគួមមួយចំជាធំប្រច័នកមាអង្គព្រះបរមសងល់មមណាស់សួរមនោមីបងឲ្យបងហោរាអ្នកគូស្ដាច់ណាធំម្លឹងមិនដែលឃើញមិនដែលដឹងអ្នកគូអពុកខ្ញុំទីដឹងរីឬមួយអ្នកគូស្ដាច់ណាបងហោរាទេមើលនេះគុនទៅកពូលមិនខ្ពស់ដល់ចិត្តឆាត់គ្នានឹងថ្ងៃអើយមិនលាចង្រប់មករៀងជើងមករៀងដៃថាថ្ងៃអាទិត្យជិតអាទិត្យក៏ពោមាត់ពីស៊ីជ្រក់ពេញលួយអាតាក់បាក់អាទិត្យក៏ទៅហូរដាក់ទ្រូយោត្រីញាក់មាត់ស្រែកទៅចំកដំឆែកទេណគួរយាក់ទេមកចាំងថ្លៃអើនាមឈ្មោះវាអាបរលចាក់ពូកែសម្បំដល់ថ្នាក់ក្រាន់ដែលរៀបជាប់ឲ្យសូបិន
កគោចំណោះចំយក្សសាគិតទៅសមា350មិនតិចញយអីមានព្រះរាជបុត្រីមួយព្រះអង្គកើតផ្កានាងនោះឈ្មោះរតចំផាក្លិនក៏អពផុតស្រែ3អើធំមិនធំនាងធាត់តែបន្ធាត់ស្គមមិនស្គមសំលើសំក្រំសំទាំងគួយដៃទៅសាញ់ទៅសូងលងតាគៀកក៏ចប់កសសំទៅជាប់ឃ្លៀកងាកកណ្ដាក៏ល្អទាំងអស់មើលទៅចំយកអត់តោះប្រភាំងប្រប្រាំញញឹមប្រប្រៃសាច់អាលីមើលចាំផ្ដិលខាត់រុញធំមិនប្រយ័ត្នមុខជាធៀបធ្លាំងដៃអើកម្មាក្រន់លឹងឈ្មោះរតចំផាស្រីអំមើយផ្លិចពីអីស្រីផ្ដាំមិនអោយចោះដីសូឈ្មោះស្រីស្លាញ់ពេកយើងមនុស្សមិនបងទាយឲ្យច្បាស់កើអាយុប្រមាណហើយនាងស្រីបងប្អូនក្រាន់ដែលឮបងនិយាយថាក្លិនរត់ចំបានាងក៏អុផុតស្រែបីអាយុប្រមាណហើយបងមនុស្សមីអ្នកថ្លៃគៀយម្ដងទៀតមើបងមរៀមជើងមរៀមដៃតកៃចំក្ដំឆែកឆេនៅក្មេងទេមិនទាន់ចាស់ចូលឆ្នាំនឹងស្ដាប់ឲ្យច្បាស់16ទជនស្រីចាំបងហើយគិតយ៉ាងណាខ្ញុំស្រឡាញ់អើយរត់ចាំតាបើមិនបានមុខជាខ្សែងហើយចាំសូមបងហោរាមនោមិនដាក់អូនមកដៃសាលវិជាដឹងនឹងរៀនថ្មីចូលនគរក្រុងអាសរ័យវៃក្រុងយក្ខ័យយោគបត្រីទាំងថ្ងៃត្រង់មនុស្សមិនទៅមិនបានទេប្រគោណាពាកលោកតាផ្ដាំមាំណាស់មិនទាន់ឈូកប្រមេដាកំអើចំបានមហេសីឲ្យសោះវាមានគ្រោះថ្នាក់ស្លាប់ដោយសារស្រីមិនបានទេបងមនុស្សមិញបើមិនដាក់អូនឥឡូវនឹងឡាយដាច់ខ្លល់ហើយលើអាកាសស្អីអើមនុស្សមិញខ្លាចចាំកម៉ាយចៅឫស្សីអាឡឹងបើផាត់មិនបានប្រគោណាកំអាលចូលលកោយក្សាវៃទាំងថ្ងៃត្រង់មិនបានអីខ្ញុំដាក់អង្គព្រះបរមនៅក្រមដើមជ្រៃធំចុងនគរអាសរ័យចាំពេលយកពិជ្ជៈចូលសម្បំយកយកបុត្រីអើបិច្ចាន់កម្មាផ្ទុំក្រមដើមជ្រៃជំរៀងជាផៃគង់សង្ហាណៃខ្ញុំស្លែងមកវាក់ទុំយ៉ាងពីថ្ងៃត្រង់ទួលគ្នានឹងយប់នៅតែមិនទាន់ភ្ញាក់
ឥឡូវស្លេះទុកញាតប្រុសស្រីទីចាប់និយាយពីចិន្តាមនីទីគូនាងទី2នៅមហាកាលឥសីដែលរៀនចេះចប់សពបីសិលសៃបង្គំអីសៃសូបមេដាអីរ៉ាប់រៀបរឿងប្រវត្តិរឿងកំសត់ជូនចៅអស់យ៉ាងតាមនីខងអីមកណាស់មិនគួរពុកជឿហើយជ័យបាញ់ចង្វាន់ទីលាលោកតាខ្ញុំកណាលាវិលបរិយរោគនេះដាជួបកាលណាចូលទៅសមាសម្រាប់ហរាឆាន់ទីកលៃអើไสเลี้ยงจังจบธนูสอประคันทรามังกรสรองกองสังวาอ๋อยเจ้าปรอไสเวียจุกกาทีมโนมัยสันดานลูกเนี่ยกำสังไสตาชมโนมัยเพลียมรุมไปเจอអីឡើងមើលស្លាប់តាផ្លំបល័យដាក់ឲ្យឯងទៀតយូនចិន្តាមនីទៅរកប្រមេកដល់នៅភ្នំគុជរោអីសៃសិតនៃចៅថ្លៃចេញទៅក្រែងរួចជួបយាក់បំមានអតៈចៅឯងកំភៃបកែទាំងខំបកែទាំងខាក់រួមយាក់មិនឲ្យមានស្នេះចៅបានអីលោកតាខ្ញុំកណាត្រេកអរណាស់ក៏ប៉ុនបានជាយានជំនិះនៅខ្វះសេនាមួយទៀតស្ដាប់ចៅឲ្យច្បាស់សំសេនាមួយទៀតមកជួយកាប់វៃលោកតាលឿនចាំងខ្វែកមួនទីកន្លាប់កវត្តខ្វាប់បោះចោលមកដីក្រណបំបែកធំមេជ័យកលៃកើតឡើងស្វាមួយទៀតណៃស្វាតាអោយឯងឈ្មោះអកតុយខ្លៃជូនចន្ទាមនីទៅរកពមេតដាននៅភ្នំគុជរោអីសៃស្វាលឿចាំហក់មកដីប្រុកលើកដៃឡើងចង្អុលមុខថាអត់ទៅទេតាកំប្រើអីលោកតាជប់កាណាមកជប់មិនស្អាតមិនប្រុងប្រើឲ្យខ្ញុំក៏ស្រាប់ទីដឹងរីអត់ខោអត់អើចៅមិនទៅទេនឹកខ្មាស់គេក៏មុំក៏មុំបើមានប្រដាប់ណាដែលគូសំរបៀបឆ្លៀកវាំងទៅចង់ស្រីជប់ឲ្យល្អបានទទួលយកបើជប់ឲ្យមិនត្រឹមត្រូវហែកចោលឥឡូវអើខ្ញុំអីលោកកាមហាកាសោតបល័យ7ចប់ទាំងផលំភីតកោជាអាវយឺតខោស្លៀកវាលគូក្នុងស្បែកជើងកកាត់ខោបរង្គអាវកកាំងវែងរឿងរបៀបចិត្តសឿងកាន់គុលស័យមានទាំង
ងស្បែកជើងក៏កាត់នាឡិកាថែមទាំងវ៉ែនតាភ្នែកក្បៃអនុបានខោបានអោដៃជ្រែងហោបោជើងរុនដីអំហើយចិន្តាមនីថ្វាយបង្គំលាយសីទៅរកព្រះមេដាព្រោះនៅជាង6ខែទេសូនសង្ខានៅក្បែរជើងភ្នំដែរនេះលោកកាទៅចៅទៅក៏ទៅចុះក៏ប៉ណ្ណេះស្ដាប់ពាក្យតាឲ្យច្បាស់អណិតកុំឈប់ទាំងកដាលព្រៃតែឈប់កដាលផ្លូវត្រូវមានទុកហើយចៅថ្លៃអើយ៉ាងណៃស្វាគឺទុយក្លៃវាបានរសិន8លឿនៃមុំណាស់ស្រេះគ្នាប្រឹងហោះមិនទាន់សោះអនុងហងលឿនអើយពេកក្រៃឥឡូវឈប់និយាយពីចិន្តាមនីដែលធ្វើដំណើរបាននៃ3ថ្ងៃខ្លែងពីប្រច័នក៏មកលុបលើថ្មដាក្រោមលុបជ្រៃអូមើយ3ថ្ងៃទៅចៅអីស្អីស្អាច់ដឹងខ្លួនក្រាប់ទៅឃើញស្វាទៅទុយក្លៃហោះពីលើប្រសេរីសាតាមនីស្ងល់អស់ចាសួរហោរាមនុស្សមីលឿចឹងយកជើងទាំងពីរគូនឹងវធននេះច្បាស់កលែកខែប្រគុណចិត្តចូលចែកដឹងហេតុទួលអង្គប្រជិនស្រីចំពងវងខាត់តាយាបងប្អូនគ្នាទេម្នាក់ដទៃនេះឈ្មោះប្រច័នកម្មាថ្លៃមិនមានអ្នកដទៃចេញពីអីស្រីមហាតបកអូនអើយរឿងប្រវត្តិយើងកំសត់វែងឆ្ងាយណាស់កើអើអើយនេះបានជួបព្រះមេដាមិនចាំនំលោកយាងចូលបរិយគន់តែលើកំអល់ទៅរកព្រះមេដាបងឆ្លាញ់ញៀងរត់ចំប៉ាគូនអបរុលចាំយ៉ាក់ខៃមនីថាអត់យល់ទោះឥឡូវចាំពេលយកទៅយ៉ាងអូនសម្រាក់សិនប្រោថ្លៃយ៉ាងតាមនឹងស្វាកទុយខ្លៃធ្វើដំណើរចេញពីដើមជ្រៃដើម្បីយាងចូលនគរយកអូមយដល់ព្រំដែនសមាឃើញយកសាយាមឲ្យជុំនគរក្លាំងយាមកុយក្លាំងយាមឈោមានយាមទាំងប្រុសយាមទាំងយក្សស្រីមានអាយុមួយពាក់ស័ក300ហើយជីស្វៃស្វាយយាមមិនដៀថ្ងៃអើយាមណៃចាំកមានឹកគុណតបោះតាសូតអាគុណសិលបាលីសន្តំក្រុងយក្ស
ឲ្យដេកនោះទាំងអស់ទុកតែនាងរតចម្ប៉ាស្រីសូត្រកំពិលចាប់ចាំងភ្លុំភូយកក៏ដេកចាំប្រទាំងស្រីមួយលងួយមុំពេកដួលជន់លើលោកសាក់ពីដាច់ខោគឺគីចេញកំឡងមីប៉ិនប៉ិនថ្នោតនេះអើញាតិអើយប្រាងប្រាសាទគេចាក់សោទ្វារតល8ជាន់ញាតិប្រុសស្រីនឹកគុណមេដាបបៃដានឹកគុណលោកតាមកបោះអីស្រីរួចហើយសោតវិជាការបលីបានសោធ្ងាជំរាបមីមីអ៊ំតាយីសោតបំពេញចប់យ៉ាងផ្លំសុភូស្រាប់តែលបសោធ្ងា8អើយបអង្គសម្រាប់អង្គអាត្មានៅលើប្រាងប្រាពុកសំឡីបំពេឆោមទៅលោកអូនកំកើតទុកទុំជាមួយប្តីយ៉ាងកមារតចំតាជំរាបយាយតាអ៊ំអីនាងអ្នកពុតទុំចាំងពីម៉ោង3កន្លះទល់នឹងថ្ងៃរះអត់ភ្ញាក់អីអើយពលៀងអើយទៀតតាភ្ញាក់ឡើងកាលណាជួលទៅកលស្រីអើយតែឃើញរត់ចម្ប៉ានាងឯងមានប្តីងាប់ហើយយើងយាមកូនគេប្រមាណថ្ងៃឥឡូវមានប្រុសយើងមិនដឹងអីតែជ្រាបដល់ស្ដេចយក្សអាសរិយយើងត្រូវស្នូលដីហើយទាំងអស់គ្នារៀបខ្លួនយ៉ាងប្រញាប់ពលៀងពួនអ្នកចូលដល់ដំណាក់ជ័យថ្វាយបង្គំបកូណាអូមើលទួលស្ដេចយក្សាថារត់ចម្ប៉ាម្ចាំងស្ត្រីមិនដឹងមានប្តីពីថ្មណាលើកស្ទុំមិនទាន់តើនផងនេះអបរលិចលឺថាស្គូនមានប្តីចាក់ជើងមកដីលិចកលាស់យោថ្វាបានចាំកមារតចម្ប៉ាទៅទីជុកចិន្តាមនីនៅឯដើមជ្រៃនាំគ្នាសម្រាក់ក្នុងវាំងជ័យអើអាបរលិយវឡើងឈប់បងចន្ទាយផ្សាយរត់យោទនគរចំណោះ350ប្រាប់ទៅពពួកសេនាឲ្យលើកទ័ពចូលមកពេជ្របុរីយាយពីយះគ្រប់មកចំណោះលឺទាំងអស់នាំគ្នាហោះមកទាំងប្រុសទាំងស្រីអាវុធមកឲ្យគ្រប់ដៃមកទាំងប្រុសមកទាំងស្រីស្ដេចយក្សវឡើងប្រកាសថាណាយោធាឯងទាំងអស់គ្នាគូតាមទៅចាប់ចាំកមារតចម្ប៉ាឲ្យបានឆាប់យកមកសម្លាប់ក្នុងបរិយចំណៃក្រុងយក្សលឺសូរឯចង់ជំរាបអ៊ំបងអត់ដៃខ្លាចសោះស្ដេចយក្សទាំងបីញាតចាំចោះឡើងគង់លើដំរីនិមិ
ចមុខដកដៃ20គាត់កំសត់កាវុធធ្នូប្រខាន់ជ័យហោះសណ្ដៅទីសានញាតប្រោស្រីដើម្បីទៅរកចាប់ចាំក៏មកខ្លាំងបងអង្គនៃទានអំពីរដ្ឋចំការពើលឺសោសំថឹកយ៉ាក់ហោះច្រើនពេកកៅប៉ានាងទូលគំទៅចាំងក្រៃចំពងវងខាត់តយ៉ាបបីដាលើកសេនាតាមហើយនៃយ៉ាងម៉េចទេបស្វាមីឪពុកមានសម្លាញ់គាត់ដល់ទៅបីបកែលបីសឹងឯសូបីទាំងបីអើ5នើមតែចាំក៏មកដល់ប្អូនកំព្រួយអែរូបអូនមួយមិនអោយធប់ឥឡូវបងមិនទាន់សម្លាប់ទៅបង្គំសុំទោសពីបកាលណាស្ដេចមិននៃមេតាបងសុំតវ៉ាអូនកុំភ័យចន្ទាមនីអូនកំអើធ្វើសង្គ្រាមអីបើយៈមិនព្រមបងតវ៉ាដែលរៀនពីតបតាតវ៉ាសងនឹងយៈខៃកាលណាបបងទន់ដៃបន្តេចន្ទាមនីចាំឡើងជួយវៃអើរដ្ឋចំប៉ាអពេក្រៃលឺបស្វាមីមិនបល័យលោកពុកកើនំបស្វាមីដល់ពុកហើយថ្លាយបង្គំសម្ដេចព្រះគរុអត់តូងដល់បុត្រីធ្វើម៉េចកូនបានខុសគងមិនត្រូវតំណងក្រឹតវិន័យកើតមកមកជាតិធាតជាស្រីកម្មនិស័យកូនយកប្តីចិត្តហើយនឹងចិត្តទៅយាយព្រះចន្ទក៏មកថាសូមទ្រង់មេត្តាប្រោះហើយកូនបានជាខំសូមអណិតទៅអត់ទងឲ្យកូនគង់ជីវិតតបគុណទ្រង់រិទ្ធម្ចាស់សេរីសីអបរលរជាថាណាអាមនុស្សថាមិនបាច់តបតអាចឹងរៃអាឯងពេលនេះមុខជាខ្សែយើងគ្មានសំចៃទុកដល់ណាមនុស្សមិនឆ្លើយថាបើកូនណាបយៈមិនព្រមទូលបង្គំតនីទាំងអស់ពលគុណសងខៃលើខ្ញុំសោះបរុលចាក់ទៀះហាត់ហាត់ដេញសេនាកាប់មនុស្សមិនអាយជើងមុខត្បកជើងក្រោយខាក់លែងជាមួយយាក់ជាប់7ថ្ងៃអូម៉ាយបួនអសងខៃគ្មានសល់អីងាប់អលីងសូនយាយចេះបលែងឆ្លោតតបចាប់ស្រឹកឈើបោកខ្វោបាច់ឡើងលើធ្លាក់មកវិញកាត់សុតតយៈໄខ
ាត់ចំប៉ាបៃតាសំទុងមិនព្រមសោះកើឥឡូវបបងបន្តវ៉ាស្រីស្រស់លោកសំឡាប់បងហើយស្រីដាំប្រពន្ធសពគ្រប់កាលណាយកធ្នូសយចេញមកវៃថាមើលបរិយចាក់ដែលឯងរៀនអីសូបីឯងមានវិជ្ជាណាប្រាមិចោះអត់តំណោះបើកតាមប្រតិយើយ៉ាក់លឿនចឹងចាប់បោថ្លែងឆាំងកូនសរត់វងខ្លាយជាកងចាក់កាត់សរងអង្គបិចោមភាក់ស្ដេចឃើញកងចាក់ដល់ហើយនេះចាប់តថ្លែងវឹកតជាបឋមទឹកកាត់កងចាក់បាក់មិនហល់អីមើលយ៉ាក់ឯងមានវិជាអីយុទ្ធធ្នូសរជ័យបាញ់សាជាថ្មីមកលើទៀតអមាយយ៉ាក់បាញ់ក្រោយព្រៀងលៀនហើយកើតជាលំពែងឆ្នែងថ្បៃចាក់ចំបរាសំដេចព្រះចាំកមារដីខុំមិនដាំកាយស្អីអើព្រះចន្ទកម្មាសូនៃសង្ខាតស្វាក៏ទុយក្លៃដើម្បីយកទៅមហាតបោះចន្ទាមនីវិញញាតិត្រីប្រុសឡើងបន្តសង្គ្រាមជ័យអើអង្គកំពង់អើយតវ៉ាច្បាំងនឹងយ៉ាងសារអង្គ3ថ្ងៃស្លេះទុកមិននិយាយអីស្ដីអំពីប្រចាំកម្មាស្វាយយោទៅដល់មហាតបោះលោកក៏សូត្របល័យប្រុសឲ្យរស់ឡើងវិញញាតប្រស្រីដោយសិលមន់ប្រកែចាំកម្មារស់វិញមិនសូនទេឡើងបង្គំសុំទោសអីសីហើយចៅផ្លេចបណ្ដាំមិនព្រមចាំទៀងអីសីទៅបានរត់ចំប៉ាស្រីបានយាយចៅថ្លៃត្រូវសរគេបាញ់ចឹងចៅទៅចុះចិនដាមនីខំមកណាស់យ៉ាក់វត់ខំណាស់ព្រោះគ្នាវាដល់បីមិនខំទេចៅតាតែមានគ្រោះថ្នាក់ចាំកម្មាដោយមិនស្ដាប់តាណាណាថ្លៃឥឡូវចៅទៅជួយធ្វើសង្គ្រាមចន្ទាមនីផងប្រថ្លៃអើឡើងគុំលើស្វាក៏ទិញថ្លៃចេញពីតបោះអីស្អីមកជួយវៃចន្ទាមនីអើផងអើឃើញបិចាំកម្មាមកដល់ថ្មីយឹកនោះជ័យបាញ់សណ្ដៅថ្លៃសំងព្រួញរត់វៅខ្លាយជាអ្នករាជព្រោះពឹសសណ្ដៅព្រែកចាំកម្មាញៀតប្រស្រីបិចាំកម្មាចាប់សថ្លៃសំយ៉ាក់កោជាគ្រុឌ
ដេញចាប់អ្នកស៊ីគ្មានប៉ណីសាលអសារាធិមិនបានអីត្រូវចាញ់ដៃចាំកមាអូមើលចាំកមាចន្តាមនីស្ដេចទាំងពីរវាយមិនឈប់សង្គ្រាមទាំងថ្ងៃទាំងយប់លេងគ្រប់បីខែអ៊ំប្រុសស្រីសិលយៈខ្លាំងអស្ចារ្យយ៉ាងតមាចង់ទុនដៃអានៅឆ្លៃសិនមិននិភានអីនិយាយពីប្អូនស្រីនៅគិនេតអីស្រីនាងនារីរតកញ្ញាអាយុ18ពេញកមុំចង់ជាស្រស់ប៉ុន្តែមិនឃើញមាតា3ដាសោះឡើងបង្គំសួយស្័យចៅកើតមកពីនគរណាមាតាបិតានាមឈ្មោះអីលោកតានិយាយរឿងប្រវត្តិឲ្យចៅស្ដាប់ផ្ទាល់តែមាត់ដឹងខ្លួនហើយអ៊ំប្រុសស្រីវាន់ទាលីលោកតាសុំប្រខណ្ឌថ្លានឹងធ្នូជ័យលោកតាខ្វែងកមួនពីតន្លាប់ក៏វត្តខ្វាប់បោះចោលមកដេញក្រណបំបែកធំមេជ័យកលៃកើតបានធ្នូប្រខណ្ឌខ្លានឹងកងកើយមួយទៀតជាសេនាជាយាមជំនេះជូនដំណើរឲ្យនាងជីទៅរកមេតាអ៊ំប្រុសស្រីនាងឡើងគង់លើកងប់អ៊ំយាយតាចេញពីសាលាលឿនឡើងព្រៃដៃចាប់ជាកូតបូតស្លាប់ចាក់ក្រំគេអាចលាក់ខោះតែ3ថ្ងៃមកដល់ចុងសមានគរយក្សាពេជ្របុរីឃើញក្រុងអាប្រលិចមានលវណ្ណអាក្រៃយ៉ាងយ៉ាងទាំង3កំពុងអើយពួតដៃធ្វើសង្គ្រាមជ័យជាមួយបងអើមកដល់នាងស្រីប្រកាសប្រាប់ថាម្ចាស់បងទាំងធ្វើនេះមិនមានអ្នកដតីទេនាងនារីរត់ត្រូវជាប្អូនស្រីបងស្បងរាប់ខែសំបងសម្រាប់ចុះទាំងពីរទុកឲ្យនារីរត់អូនចូលវៃណាយើងទៅយកព្រមៀតដាមកដៃយើងកម្មនៃកូនថ្ងៃបងសម្រាប់តាមប្អូនស្រីទុកឲ្យកណប់នឹងនារីរត់ស្រីសង្គ្រាមជ័យជាមួយអើយយ៉ាក់អើយើងអាណិតរនាងល្អស្វែកសោខ្ចីកុំធ្វើសង្គ្រាមហើយទទួលធ្វើយើងធ្វើប្តីភ្លាមលើកលែងទោសញ៉ាំងឯងហីនាងថាណែអាខ្មៅកកជាតិជាយកកុំចង់បានយើងធ្វើមហេសីមើលឯងញៀនវិជាណាបាញ់មកចុះកើតជាស្រីអត់រត់ទេអាយកឲ្យមានវិជាអីតាមមើលយ៉ាក់លឿនចាំងចាប់
មកឆេះនាងនារីរត់កែងជីវ៉ានាងដឹងថាភ្លើងសិលយៈខ្លាំងពេកក្រៃនឹកគុំគីនេអីសៃតាសងយៈសាវិញហីយ៉ាប់សខ្លាញ់ឆាំងកូនសរត់វងខ្លាយជាទឹកធ្លាក់មកបំពេញប្រកាលអលត់ចាំងភ្លើងយៈអាសរីយាយពីពួកពលសែនាងាប់ត្រៀបត្រាដោយខ្មោចត្រីទឹកមិនលេងលិចអស់ព្រៃជើងមិនដល់ដីស្លាប់ខ្ទេចខ្ទីក៏ប៉ុន្តែយកវិចាប់សោខ្លាខ្លាញ់សងធីតានារីរត់កើតជាខ្យល់ខ្យុះញាតស្ដាប់ឲ្យប្រកាសគួចទឹកចូលសាគរគឺសមុទ្រអស់មិនសល់អីវៃជាមួយនាង7ថ្ងៃទៀតញាតយាយតានៅទីវាខ្លាំងអស្ចារនាងសួរទៅកងកជាស្នៃអានឹងបាញ់មិនព្រមស្លាប់តើវាប្រកែដោយសារអីកងកវៃលេខអតៈគូខ្វាក់លុបខ្វាច់ដាក់សេះ3បានជាវាបាញ់មិនស្លាប់មានដួងកែវកំណត់កប់នៅបាត់ភ្នំសមែរីបើប្រឹងណាយចាស់មិនខ្លែងបំបែកដួងកែវកំណត់ឡើយយើងត្រូវស្លាប់ហើយអត់រស់អីហើយចឹងនឹកគុណគីនេអីសៃបាញ់ទម្លាយបាទសមារីដើម្បីកំទេចដួងកែវយកកើអរត់នឹកគុណតាជួយខ្ញុំកណាផងប្រគុណណាមាំកូនសោយរត់ជាបន្តទៅចំដួងកែវយៈខៃអើយផ្សងស្រេចស្រង់ទីដាចាប់ធ្នូសរំពេចវិញថ្លែងសឆាំងកូនសរត់វងទៅទាំងកិច្ចប្រាំងសមារីទំនុះដល់កែវយៈខ្ទេចខ្ទីទាំង3ក្រមឯដួងកែវកណ្ដាលបាច់អលីម៉ត់យកត្រូវសូនជីវិតដួលលើផែនដីដឹងតែយ៉ាងស្លាប់ទាំងអស់អូម៉ៃក្នុងពេលនោះមានសោតកុំសិលបល័យអើយ៉ាប់តថ្លែងឆាំងកើតជាសន្សំត្រោះធ្លាក់លើពួកយាអាសរីដល់ត្រូវទឹកមន់សិលទីតាគឺថាយ៉ាប់តរស់ឡើងវិញទាំងប្រុសស្រីបាននៃក្រាបថ្វាយបង្គំសុំកនាងធ្វើជាស្នៃយើថ្វាយនគរអើយទឹកដីជាឡើងសោយរាជជន់នៃសំតម្ចាស់ស្ត្រីຕົកជីវិតដើមនាងនារីរតនៃក្រុមយកបរុលយៈអក្រៃយៈអាមាលវ័នឯងស្ដាប់អញឯតន់វល់ទៅនគរវិញជន់នៃយើងមិនយកនគរអ្នកឡើយយើងសំលៀកអ្នកហើយទៅតាមប្រមាណដាស្រីតបយ៉ាអំយាយតាអអស់ចាលឺព្រះរាជទីតាមិនយទូពីស្រ
អាយ៉ាណោមសេនាវលចូលសមាគ្រប់បរិយាក្លែងពីនាងរតនារីរតស្រីនាំបងទាំងពីរអមប្រុសស្រីស្វែងរកម្ដាយនៅក្បែរជើងភ្នំគុជរយសៃសាត់ទៅថ្ងៃជួបម្ដាយអ៊ំយាយតានៅក្បែរមាត់ជ្រោះស្គមអស្ចារ្យនៃយាយលេងលឺទៅហើយស្រីរស់នាងសន្លប់ត្រូវអត់អាហារកុំបាននៃផ្ដាជួយរសារនាងទាំងយប់ថ្ងៃនៅទៅពីថ្ងៃទៀតទេត្រូវទៅជួនខ្សៃទទួលកូនប្រុសស្រីតាមទៅដល់ហើយអើកណ្ដៀងយកកូនកន្សែងទឹកដែលអីស្អីជប់ឲ្យពីសាលាមកជួតខ្លួនអង្គពមាតាដោយត្រូវកន្សែងសល់អីស្អីនាងមានកម្លាំងមានសាច់មានឈាមល្អដូចដើមវិញអ៊ំប្រុសស្រីអើដល់នាងដឹងខ្លួនញាតិប្រុសស្រីមិនស្គាល់ថាកូនអើយឡើយនៃលើកបោថ្លៃថ្លាយបង្គំចិត្តឡើងគង់ក៏ងោកគំប្រុសស្រីសវណ្ណចម្ប៉ាច័ន្ទកមាចន្ទាមនីញាតប្រុសស្រីហំតាមក្រោយបមាទើដើមអូទៅដល់ចុងនគរជំរាបអ៊ំពូស្ដាប់ឲ្យជាមិនទាន់នាំមេដាយចូលដំណាក់សម្ដេចព្រះចំភៈយាមចូលទៅទាំងបីទុកឲ្យកតុយខ្លីស្វាយាមទៅមេដានៅចំបុរីអើចូលទៅដល់ក្នុងវាំងជ័យបងគុំបវរ3រាយសេចក្ដីទូល3បាបបៃតាអត់ដឹងសោះកូនជាប្រុសនៅក្នុងអតោ3ខែជឺតាហោគិតយថាកូនឆ្កែទាំង3អង្គគ្មានធម៌មេត្តាចាប់ប្រមាថដាយកទៅធ្វើគាត់បុតក្នុងផ្ទៃអើឥឡូវកូនមិនស្លាប់អីដោយមាននិស័យសាងពីបុកទេអ្នកក៏ប្រឹកអំពើអក្រក់ក៏អើយលោកឪពុកសូមជ្រាបឲ្យបានកូនធ្វើអំពើល្អទាំងប៉ុន្មានគង់វល់ដល់ឋានព្រានស្័យឪពុកឬកូនទូលដូច្នោះអាណិតកូនណាស់អូនប្រសេតិស័យ
េលៀងសេនាម៉ាត់មាននឹងភ្លេងដូតន្ត្រីលោកដាក់មួយព្រមទាំងសាក់ពីរស្ដងកំបាញ់លោកសាក់បីទៅដង្ហែកុលកែសៃចូលបរិយនគរវិញញ៉ាំចំពងវងក្សត្រាជំរាបយាយតាស្ដាប់មិនច្បាស់ទេចេញពីមហាដំណាក់ទៅដល់ចុងព្រាបនសីឃើញពនាងធីតាកន្សែងសោកាលនៅចុងបុរីជំរាបអំអីយាយតាបបដោយកាលណាព្រំមកទាត់លើកបោះបង្គំមហេសីអូនណាអូនកលកែសីព្រះស្វាមីខុសធ្ងន់ណាស់ហើយជឿហោរាកលៃឆានទេស្រងវលៈដែលគេបង្កាច់គេបំភ្លៃឥឡូវបងថ្វាយបង្គំសុំទោសអូនស្រីស្ងួនកំអន់ចិត្តនឹងប្តីយាងអូនដល់លប់ចូលបូរីបរិញ្ញសីយើងវិញអូនប្រចាំកមានឹងមហាសីឡើងសោយបរិយជួងអពុកងអារឿងចាំកមាជំរាបយាយតាជុំជាតិចប់ទៅបងប្អូនកូនចៅដែលបានស្ដាប់មកលើចប់ហើយសូមយកខំតៃមុននឹងបញ្ចប់ផលិតកម្មសាយន្តរាខ្ញុំលើកហាត់ថាជូនពរជ័យដល់លោកអ្នកនាងអស់លោកលោកស្រីសូមប្រកបសុខសួស្តីសម្រាប់ជោគជ័យដោយប្រាថ្នាអូនកូនចៅដែលបានស្ដាប់មកលើចប់ហើយសូមយកខំតៃខ្ញុំលើកហាត់ថាជូនពរជ័យដល់លោកអ្នកនាងអស់លោកលោកស្រីសូមប្រកបសុខសួស្តីសម្រាប់ជោគជ័យដូចប្រាថ្នាសូមឲ្យបានជួបពុទ្ធកពោថ្លៃថ្លាបវរបួនប្រការកុំឲ្យរវាកធ្លាតទៅណាពួកបួនប្រការបានជួបជាតិឯពួកទី1គឺអាយុពួកទី2នោះគឺវណ្ណៈកើឯពួកទី3គឺសុខៈ4គឺពលៈនៅជាប់ចាំគង់សង្ហាណៃផលិតកម្មសាយន្តរាសំអាយតាម្ដាយឪពុកកើបងប្អូនគ្រប់ភូមិស្រុកបានជួបសម្បត្តិ3ប្រការ
សម្បត្តិទី1មនុស្សលោកសម្បត្តិទី2ទេវតាបីគឺនៅពីឋានសក្ការជួបដោយប្រាថ្នាកុំឃ្លាតឡើយអើលោកនៅឲ្យសុខទុកឲ្យសบายខ្ញុំសូមលាហើយទាំងអឡៃអើមកពាក្យទាំងណាថាឲ្យជ្រុលជ្រុងមេត្តាផងចោះជួយជួងសេចក្តីអើរឿងចាន់កម្លាយចាប់ជូនពួយជ័យបងប្អូនអរលោកលោកស្រីប្រកបជោគជ័យគ្រប់ភារកិច្ចហើយអើយប្រកបជោគជ័យគ្រប់ភារកិច្ច